សូមគោរពជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាឃើញដីកំពុងតែត្រូវប៉ាន់នាំគ្នាលួចធ្វើប្លង់កម្មសិទ្ធិលើដីម្ដាយហើយប្តឹងតុលាការដេញម្ដាយរបស់ខ្លួនឲ្យចាកចេញពីផ្ទះយ៉ាងកំសត់បាទប្រិយមិត្តរបស់យើងលោកពុតជាបានដឹងហើយឥឡូវនេះដីកំពុងតែត្រូវប៉ាន់ខ្លាំងណាស់រហូតបុគ្គលមួយចំនួនលួចធ្វើប្លង់ស្ងាត់ស្ងាត់បាទប៉ុន្តែអ្វីដែលយើងឆ្ងល់ហេតុអ្វីលោកអាញាធរនៅតែលួចធ្វើប្លង់ឲ្យទៀតបាទដឹងថាខ្លួនមិនមែនជាម្ចាស់ដីហើយបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe រហូតឲ្យ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទខេត្តព្រះសីហនុនេះគឺជាលើកទី1ហើយសម្រាប់ខេត្តព្រះសីហនុដែលគេឃើញកូនបង្កើតបានប្តឹងតុលាការដេញម្ដាយរបស់ខ្លួនឲ្យចាកចេញពីផ្ទះយ៉ាងកំសត់ដោយពេលលួចធ្វើប្លង់កម្មសិទ្ធិនៅលើដីម្ដាយដែលមានតម្លៃមិនតិចជាង2លានដុល្លារនោះទេបញ្ហានេះបង្កឲ្យមានការភ្ញាក់ផ្អើលពេញបណ្ដាក្រុងព្រះសីហនុបាទលោកយាយចាស់ម្នាក់ដែលមានឈ្មោះថាយាយហានតាបាទអាយុ84ឆ្នាំដែលត្រូវជាម្ដាយបង្កើតបាទត្រូវកូនប្តឹងអំពីរឿងរំលោភដីធ្លីនៅពេលតុលាការដឹកនាំកម្មករចោះអនុវត្តរុះរើយកដីរបស់គាត់ប្រគល់ទៅឲ្យភាគីជាកូនស្រីបង្កើតលោកជ័យបានលើកដៃសំពះនិយាយរៀបរាប់ទាំងទឹកភ្នែកគួរឲ្យសង្វេគថាដីដែលគាត់កំពុងតែមានចំនួននេះគឺជាដីកម្មសិទ្ធិរបស់គាត់ដែលរកបានពីបាទញើឈាមនៅក្នុងអំឡុងពេលរូបលោកបាទរូបលោកយាយនៅពេលមានកម្លាំងនៅឡើយដោយបានទិញពីឈ្មោះសួងផល្លាអាយុ56ឆ្នាំបច្ចុប្បន្នរស់នៅភ្នំពេញក្នុងតម្លៃ 3G មាសនៅក្នុងអំឡុងឆ្នាំ1985ជាដីដែលពុំទាន់បានបែងចែកឲ្យកូនណាម្នាក់នៅឡើយទេនៅក្នុងចំណោមកូនប្រុសស្រីចំនួន5នាក់ប៉ុន្តែស្រាប់តែនៅថ្ងៃឆ្នាំ2016ឈ្មោះអ៊ីវសាយនិងប្រពន្ធឈ្មោះដេងបាទឈ្មោះដេងដេងនេះជាកូនបង្កើតបានលួចធ្វើបានកម្មសិទ្ធិដោយគ្មានការអនុញ្ញាតអំពីលោកយាយឡើយកូនស្រីរបស់គាត់និងប្តីក្រោយពីលួចធ្វើប្លង់កម្មសិទ្ធិលើដីរបស់គាត់បានសម្រេចក៏ចាប់ផ្ដើមយកប្លង់ដីនោះធ្វើជាប្រធានបទក្តាប់បាទប្តឹងទៅសាលាដំបងខេត្តព្រះសីហនុទាមទារយកដីនោះដោយចោទថារូបគាត់បាទជាម្ដាយនិងកូនប្រុសស្រីមួយចំនួនទៀតរស់នៅលើដីខ្លួនទៅវិញចំណែកឯប្រព័ន្ធតុលាការជំវិញការប្តឹងផ្ដាល់នេះបាទទោះជារੂគាត់និងកូនកូនជាច្រើនអ្នកទៀតសនំពោឲ្យធ្វើការពិនិត្យមើលឡើងវិញពាក់ព័ន្ធជាមួយនឹងប្លង់កម្មសិទ្ធិរបស់ឈ្មោះដេងអាងជាកូនបង្កើតរបស់គាត់និងប្តីឈ្មោះបាទឈ្មោះអ៊ីវសាយតើដេងនោះពួកគេបានមកពីណាហើយការកសាងប្លង់កម្មសិទ្ធិធ្វើឡើងតាមរបៀបណាបាទខ្លួនគាត់ជាម្ដាយជាម្ចាស់ដីមិនដែលបានប្រគល់ដីនេះឲ្យទៅកូនណាម្នាក់នៅឡើយទេកន្លងមកតែបែរជាយកដីរបស់គាត់ទៅធ្វើប្លង់កម្មសិទ្ធិស្ងាត់ស្ងាត់
ហើយប្តឹងរូបគាត់និងកូនកូនដែលត្រូវជាអូនចាញ់ពីផ្ទះដោយគ្មានស្រណោះអ្វីបន្តិចសោះឡើយដោយឡែកសម្រាប់ភៀគីលោកស្រីដេងអាងជាកូនបង្កើតនឹងប្តីឈ្មោះអ៊ីវសាយបានធ្វើការបញ្ជាក់ថាដីនេះជាដីអំណោយបានពីរដ្ឋបាទគឺជាដីអំណោយបានពីរដ្ឋហើយនៅក្នុងសៀវភៅគ្រួសារគាត់គឺជាមេគ្រួសារដែរឯម្ដាយរបស់គាត់គ្រាន់តែជាសមាជិកប៉ុណ្ណោះលោកឈុនជ្រាយមេធាវីលោកយាយហានតាបានធ្វើការបញ្ជាក់ថារឿងក្តីនេះលោកគិតថាកូនក្តីរបស់គាត់មិនទទួលបានយុត្តិធម៌នោះឡើយហើយការអនុវត្តបាទការការពារដីនេះព្រឹកថ្ងៃទី7ខែមីនាឆ្នាំ2019នេះនាពេលនេះក៏មិនត្រឹមត្រូវដែរពីព្រោះដីការរក្សាការពារមិនមែនសាលក្រមរុះរើនោះទេគួរបញ្ជាក់ផងដែរថាទីតាំងដីទំនាស់រវាងម្ដាយនិងកូនបង្កើតខាងលើនេះស្ថិតនៅក្នុងភូមិលេខ3សង្កាត់លេខ4ក្រុងព្រះសីហនុតាមបណ្ដោយបាទវិថី7មករាចិត្តក្លឹបកំសាន្តរាត្រីសំណាងហើយសម្រាប់ប្រជាពលរដ្ឋដែលរស់នៅចិត្តខាងផ្ទះលោកយាយដែលដឹងអំពីប្រវត្តិច្បាស់ពួកគេបានប្រកាសថានឹងចូលខ្លួនធ្វើសាក្សីឲ្យលោកយាយតាក់បាទបើសិនជាតុលាការត្រូវការដើម្បីបញ្ជាក់អំពីការកាន់កាប់ស្របច្បាប់របស់លោកយាយផងដែរបាទពិតជាអស្ចារ្យមែនទែនមិនដែលមានទេប្រិយមិត្តពេលនេះកូនប្តឹងម្ដាយខ្លួនឯងដើម្បីយកដីយកទៅលក់បាទហើយដីនេះតម្លៃមិនក្រោមពី2លានដុល្លារនោះទេបាទនេះគឺជាមនុស្សម្នាក់ដែលនៅក្នុងរូបភាពនេះហើយគឺជាកូនបង្កើតរបស់គាត់បាទមិនមែនអ្នកដទៃទេគឺជាកូនបង្កើតរបស់គាត់តែម្ដងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ឆ្នាំខ្ញុំបាទសូមអរគុណនិងសូមគោរពលា